បាទថ្ងៃនេះថ្ងៃទី28បាទថ្ងៃនេះថ្ងៃទី28អូនជ័យបានអាយុ30ថ្ងៃហើយបាទតែនម៉ោង7ជាងគឺចំណងដែលអូនជ័យកើតហើយបាទម៉ោង7:17នាទីតែនហើយនេះក៏ពងតដេកបាទសម្រាប់កំដលថ្ងៃបាទវិខែនេះគឺឡើងកំប់មែនទេបាទនេះសម្រាប់ថ្ងៃបាទដេកកងប៉ាន់បាទនេះគេថាស្ដាយដេកកងប៉ាន់បាទអូអត់មានកងប៉ាន់នេះកងពងដេកកងពងអើយកញ្ចៃអើយដេកកងប៉ាន់មែនកូនបាទឆ្អែតហើយបាទឡើងកំប៉ាន់ក៏ពេញពេញហើយនេះកំពុងតែអាំងថ្ងៃឲ្យបន្តិចពោះនេះរោទឹកលូបាទកំពុងអាំងថ្ងៃឲ្យបន្តិចអញ្ចៃអើយធៀមកូនធៀមប្រយុទ្ធម៉ែលីធៀមប្រយុទ្ធម៉ែលីគូតឲ្យមិញអញអូតែលីគូតហើយហ៎ចឹងលាបមួយឆៅលាបមួយឆៅស្អាតមកប៉ះពោះបន្តិចឆើចទៅឆើបមកខ្ជិលណាអូខ្ជិលណាកូនចៃយ៉ៃហាចៃញ៉ាំបាទអូបាន32ថ្ងៃនេះបាទគឺអាចមកស្អុយជាងមុនបាទអូដល់ហើយជឹកអាចគេចេញលាមុខអញញីអត់ច្រឡំជុះលាមុខមកស្អុយជាងមុនអត់ទេអត់ចូលចិត្តអាចទេចូលចិត្តលាមួគេទៅមកអាយមួយហ្នឹងកាយអើយយ៉ាហោះតាចេះទៅមែនកាយអើយកាយអើយកូនចៃនឹងទៅមកដល់ឡើងណាស់ងាយងាយបាទងាយតិចកាមេរ៉ាឈឺមិនដឹងក៏ដឹងបាញ់មិនឆ្ងាយទេអូបាញ់ហើយបាទបាទតិចពុកតិចបាទតែសម្រួលក៏តែសម្រួលអូដល់ឡាតែលេងគូថាមិនមកទៀតណាលោកអីមកឲ្យលេងគូម៉ាត់ដល់កូនចេះដាក់ទៅមិនស្នែមែនចេះដាក់ស្នែដាក់មើលទៀតបាយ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 អមបាយបាយខ្ញុំជួយមើលបាយ